អូខេថ្ងៃនេះចូលមក day 10គឺថ្ងៃទី10នៃការរៀនអានភាសាអង់គ្លេសឥឡូវយើងមកសិក្សានៅសំឡេងអអសអសយូទេប៉ុន្តែសំឡេងអយើងដូចជា kidetan ហើយ phonogram អូខេយើងសំឡេងគឺសំឡេង u អូខេ u នេះស្រៈក្នុងភាសាអង់គ្លេសមាន5ណា a e i o u នេះ u នេះនៅក្រោយគេអូខេអញ្ចឹងវានៅពេលនេះគឺបញ្ចេញជាសំឡេងអអអូខេនឹងយើងអានម្ដងទៀតអអអអាកបតមួយអអអូខេដូចជាអអីមួយអញ្ចឹងណាអមិនអោយទៅណាណាអខានអអីអញ្ចឹងសំឡេងគឺសំឡេងអអអអូខេហើយយើងគេអាននៅក្នុងនេះមើលអផអបនេះសំឡេងអាននេះនេះសិងវិញអូខេដល់ពេលយើងសិជាពាក្យសិងអញ្ចឹងអូខេពាក្យវិញអូខេអផអបអបនេះខាប់យើងអាចចាំបានសរសីស្មើនឹងខអូខេហើយអានដែរ cup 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 អូខេហើយឥឡូវជាងចូលមក blending ម្ដងអូខេ blending តាវាមានអានហើយដឹងឋានៈវាហើយបកប្រែអូខេនេះអានថាអាគមាក់មាក់គអូខេមាក់គមាក់គអូខេជានាមប្រតិការការដងទឹកដងអីការងូតទឹកអីហ្នឹងអូខេមាក់មានដងកាន់ណាហ្នឹងហើយការហ្នឹងអូខេនេះមើអនេះស្រអនេះហើយអសជីស្មើនឹងគគអូខេហោជីងគោណាគហ្នឹងហើយអគមាក់មាក់អូខេជានាមប្រតិការហើយមួយទៀតនេះអានថាដអស៊ីខេនេះស្មើនឹងខអូខេដអូខេដduck អូខេ duck ហើយមាន duck ទេណាទំចិញសំលេងអនេះអូខេអានថា duck ហ្នឹងមកអូខេ duck វាអត់មានជាដាក់ជាស្អីទៀតដាក់ក៏មិនចាំជាដាក់គឺអានថា duck អូខេ duck ហើយ duck ទំចិញសំលេងខណា duck ហើយគេជំនាមគឺអានថាប្រតតិសត្តិសត្វអីហ្នឹងអូខេនេះអានថាខ្ញុំមើលសំឡេងនេះក៏សំឡេងអឹមអឹមអឹម
បិទមាត់ណាអមគេអមអត់ច្បាស់ទេគឺអានអមអមអមហ្នឹងហើយអមអាដម៉ាត់អូខេម៉ាត់ដម៉ាត់ yes ម៉ាត់ដគេម៉ាត់ជានាមអន្តភក់ភក់អូខេហើយមកទៀតអានអានតែមិញយើងនៅចាំបានណាអសអែនស្មើនឹងអអូខេអានេះបើជាជាជំនាញទីយើងអានតែអានមើលអានអាចចុងក្រោយអឺយោនដាត់ទៅលើពេលដើរខាងលើទៅជាអឺអានអានអូខេសាន់អានអូខេនេះអានហើយក៏អឺអាអឺសាន់សាន់ជានាមព្រះអាទិត្យណាណាហើយមួយទៀតC នេះស្មើនឹងអសខអូខេខអាតខាត់ខអាតខាត់ខាត់ជាគេយសប្រតកាត់ណាកាត់ណាណាកាត់ទៅក៏កាប់កាត់ដើមជែកអញ្ចឹងគឺណាខាត់អូខេដើមជែកអញ្ចឹងណាហើយមួយទៀតអនយ៉ាងទៅម៉េចរអអឺអូខេ run run រអអឺ run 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 អូខេគេយកសាប់ទៅរត់ណាហើយមួយទៀតអូខេអានេះយើងអាចអានទៅម៉េចអូខេអានថាខខអឺអឺខអលខអលអូខេយឺមើលទៅអសអសអលអលអលណាកាលតុំជិញចលិអលខអលអបអូខេបគឺក្លាប់អូខេក្លាប់ក្លាប់ជានាមអន្តាក្លឹបអូខេក្លឹបកំសាន្តក្លឹបអីណាអឺមួយទៀតគឺអាតអានថាហាត់ហាត់ប្រាណហាត់អីហាត់អូខេវាចេញសំឡេងថាហាត់ហាត់អូខេអឺជានាមប្រតិកតោមអូខេកតោមនឹងយើងអានបើអត់ច្បាស់ទេយើងស្គប់ឲ្យអានឡើងវិញចឹងអូខេឥឡូវយើងចូលមកអានមើល homework ម្ដងអានឲ្យបបប្រែតែម្ដងអូខេយើងមើលមុននឹងយើងអានយើងសង្កេតមើលអឺអូខេមុននឹងយើងប្រែណាយើងសង្កេតមើលសិនអូខេយើងអានគឺអានតែត្រឹមត្រូវតាមធម្មតាវាមាននៅក្នុងនេះបើជាគេយល់សពវាស្ថិតនៅក្នុងអតីតកាលផងដែរអូខេមានដូចជាពាក្យថា God កំតាំពើមកពី get ទេយើងនៅចាំបានកាលមុនទៅ get in អញ្ចឹងណា get in ទៅចូលទៅក្នុងចូលក្នុងនឹង get in ហើយបន្តទៀត duck នេះមកពីពាក្យថា dig អតីតរបស់ dig គេ duck ប្រតិបត្តិបានជីកអញ្ចឹងណា duck up នឹងជីកចូលទៅបានជីកហើយបន្តទៀត
had មកពី have ហើយនឹង has ជាអតីតកាលគឺ had អូខេ crack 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 អូខេស្នាមប្រេះអញ្ចឹងទៅអូខេសិក្សាពាក្យក្នុងនេះ and then នឹងមានតាហើយក្រោយមកណា and then ហើយក្រោយមកអូខេឥឡូវយើងចូលមកអានសិនអូខេមើលចិត្តបន្តិច Nick got into pit okay Nick got into pit okay Nick បានចូលទៅ okay រណ្ដៅរបស់ toot ណាអនអនឡុងអនឡុងរណ្ដៅរបស់ toot មានន័យថាលោកទូនគាត់បានជីអណ្ដៅហើយ Nick នឹងបានចូលទៅក្នុងហើយមួយទៀតគឺហេតុអីបានប្រតិបានចំពោះ God នឹងមកវិកាតអតិតអូខេ Nick duck up a mug Nick duck up a mug អូខេ duck មកពី dig ណាអូខេជីគឺបានជីណា Nick បានជីចូលទៅអឺរោគមកអូខេជីរកកាហ្នឹងជីរកកាមួយអូខេបាននេះនេះបានចូលទៅក្នុងដងហើយក៏បានជីរកកាហ្នឹងកាមួយហ្នឹងអូខេជីតុកអូខេ duck up mug had a crack អូខេ a crack had គ្រានេះវាថាមានណាអូខេមកកានឹងមានស្នាមប្រេះមកអូខេមានស្នាមប្រេះមួយហើយមកទៀត the rat អូខេ the rat runs in the den មកទៀត the rat runs in the អូខេ the den កណ្ដុលរត់ចូលក្នុងរុនហ្នឹងហើយក្នុងរុនសត្វហ្នឹងកលែង den run in ហ្នឹងរត់ចូលអូខេហើយមួយទៀតthe cat runs in the den and then the dog runs in the den okay run in the den okay the cat runs in the den ឆ្មារត់ចូលក្នុងរុនក្នុងរូងអូខេក្នុងរូងហើយ and then អូខេ and then ហើយតមក the dog runs in the den ឆ្កែក៏បានអូខេក៏រត់ចូលក្នុងរូងនោះទៀតឆ្មារត់ចូលហើយឆ្កែរត់ចូលទៀតមុនដំបូងថាកណ្ដុររត់ចូលទេ
លើឆ្មារត់តាមទៀតហើយដូចវាឆ្កែគេរត់តាមឆ្មានឹងចូលទៅក្នុងនឹងណូដឹងយ៉ាងម៉េចណាញ៉ាំឆ្មានឹងឆ្កែកណ្ដុលទៀតមិនដាច់ត្រូវគ្នាហ្នឹងហើយឆ្មាដាក់កណ្ដុលលើទៅពេលឆ្កែណាដាក់ទាំងឆ្មាទាំងកណ្ដុលនឹងហ្មងណាខំគ្នានៅក្នុងរុនអូខេហើយមួយទៀតមើលផាអូខេPatrick runs in the hut. Okay, ចំណែកឯ Patrick វិញរត់ចូលទៅក្នុងខ្ទមវិញ Okay, ប៉ណ្ណឹងហើយបើយើងចង់ឲ្យស្ទាត់ចាំមិតាព្យាយាមអានឡើងវិញថ្ងៃនេះយើងសិក្សាអំពីសំឡេងអណា Okay, ដែលអសយូ Okay.ណាយមើលយើងទៅឲ្យអានសិលឡើងវិញពីយាមអានឲ្យអានទៀតយើងគិតថាវាទុតាចមែនប៉ុន្តែវាអាចធ្វើឲ្យយើងចេះដែរបើសិនយើងពីយាមអានទៅត្រូវណាហើយស្គាល់ទាំងអស់ហ្នឹងជំនាញជាគីយ៉ាជាស្អីហ្នឹងគេមុននេះជាទិដ្ឋការមុនណាជាបច្ចុប្បន្នណារៀនតិចតិចគេថាតតតពេញពងណាដូចពាក្យចាស់បុរាណលោកនិយាយថាអឺដូចទឹកថ្នោតអញ្ចឹងតតពេញពងអូខេណាដូចភាសាអង់គ្លេសថា step by step អូខេសង្កេតឲ្យច្បាស់ហើយមើលមួយមួយអូខេកុំចេះតែចង់បញ្ចប់ហើយអត់មានគុណភាពហើយចង់ក្រោយលទ្ធផលអត់ចេះអីសោះអានឹងវាក៏ជាបញ្ហាដែរដូចជាអ្នកដែលធ្វើការជកលធ្វើលឿនហ្នឹងហើយអាចថាបើយើងចេះហើយវាស្រួលណាសម្រាប់អ្នកអត់ចេះធ្វើលឿនគឺអត់មានប្រសិទ្ធភាពទេហ្នឹងហើយប៉ុណ្្នឹងចុះអរគុណ